បាទបងប្អូនហើយបងប្អូនពីរិញស្នប់អញ្ចឹងសម្រាប់បងប្អូនចង់បានគ្រឿងបន្លាស់ស្នប់យកទៅប្រើប្រាស់យកទៅជួសជុលគ្រឿង PCP ស្នប់ PCP អញ្ចឹងក្នុងមួយឈុតហ្នឹងមានទាំងអស់បាទមិនបារម្ភតាខ្វះអីទេអញ្ចឹងមួយឈុតមានទាំងអស់ហ្នឹងណាហ្នឹងហើយមានរិញតាំងពីអាធំនេះដល់លើអញ្ចឹងមួយឈុតវាបាទមានក្បាលដល់លើហើយមានរិញករិញអីមកចប់ទាំងអស់មានបដូលបាទមានក្បាលមានរស2មានក្បាលតេស្តខ្យល់មានក្បាលតវ៉ាល់ម៉ូតូហ្នឹងហើយមានទាំងខ្ចៅមានទាំងសោទៀតមានរិញមានអីទាំងអស់យើងមានមួយឈុតមកកាផ្លេហ្មងបាច់បារម្ភតែខ្វះទេហើយអាស្បែកនេះនេះស្បែកនេះយើងអាចដូរឲ្យម្ដងទៀតពេលអានេះអស់ទៅយើងដោះអានេះយើងដូរស្បែកហ្នឹងណាម្ដងទៀតអញ្ចឹងស្មើពីរដងបាទធំធំនេះអត់ងាយដូរទេOK ហើយមានប្រេងស៊ីលីកូនណាប្រេងខាប់ណាប្រេងល្អឃើញទេអញ្ចឹងមកស៊ីនស៊ីនវាកន្លះកន្លះអ្នកលក់អត់មានបានលួចចាយទេមកមកចាប់ចាប់វាហើយសម្រាប់ផ្សេងទៀតមានសមែលចាប់ចងាយនេះសម្រាប់វាស់ចងាយតែយើងនៅចងាយណាពីគោដៅដែលយើងមើលនេះឃើញទេមើលទៅដើមឈើមើលទៅបកគោភ្លើងយើងអាចវាស់ចងាយបានអានេះវាស់បាន650ម៉ែត្រអានេះជើងត្រូបាទជើងត្រូនេះចាប់ថតទូរស័ព្ទក៏បានដាក់ជើងត្រូ PCP ក៏បានដែរលូតបានកម្ពស់1ម៉ែត្រ60ណាអឺនេះមានជើងចាប់ពេលមួយទៀតអត់មកដល់អញ្ចឹងអត់ review នេះទេតែនេះខ្ញុំធ្លាប់ review វីដេអូអឺពេញហើយអញ្ចឹងតម្លៃរបស់វាក៏ធូរដែរអីទេហើយបញ្ជាក់រិញស្នប់បងបងចង់បានតម្លៃរិញស្នប់chat មកហើយតម្លៃមិនលាក់ទេហ្នឹងគាត់ឲ្យ15ដុល្លារណាមកកញ្ចប់ហ្នឹង15ឲ្យ free សេវាផ្ញើឲ្យសម្រាប់ promotion មុនខ្ញុំលក់17 17ហើយប្រអប់នេះប្រអប់ដាក់អវ៉ាន់របស់យើងអាប្រអប់នេះក៏អត់ថ្លៃដែរបាទមួយ15ដុល្លារ free សេវាផ្ញើជូននេះបាទ free សេវាផ្ញើជូនដល់មួយមួយទិញអវ៉ាន់អីថែមទៀតអាចចុះតម្លៃឲ្យទៀតតាមអវ៉ាន់ក៏ទិញច្រើនទិញតិចចឹងណាOK ហើយសម្រាប់ទិញអវ៉ាន់វាលុយមុនបាទ chat មក page ពិភពគ្រប់យ៉ាងបាទឬក៏ Telegram 085 32 231បាទអរគុណជួបគ្នាវីដេអូទៀត bye bye.